ន់ស្លាកុផាត់នៅវត្តថ្ងៃណាដែរបងគ្រូនៅវត្តប្រាសាទសក្តាខ្ចាននេះយើងមានកម្មវិធីមួយប្រចាំឆ្នាំបន់ស្លាកុផាត់មែនតែនទៅកាលណាធ្វើទៅបានពីរដងលើកនេះឯងណាតែបន់ដែលយើងធ្វើប្រចាំឆ្នាំបន់ផ្កាប្រាក់ត្រួតត្រងមន្ទីរពេទ្យកម្ពុជាកោខេត្តសៀមរាបអញ្ចឹងកន្លងទៅយើងច្រើនតែប្រមូលថវិកាទៅជួយដល់មន្ទីរពេទ្យផ្ទាល់តាមរយៈពេល3ឆ្នាំនេះយើងបង្កលក្ខណៈនៅក្នុងវត្តអញ្ចឹងគឺញាតិញោមនៅជិតជិតនេះញាតិញោមនៅក្នុងខេត្តនេះអាចអញ្ជើញមកចូលរួមនៅនេះហើយបានស្ដាប់ធម៌ផងអញ្ចឹងប៉ុននោះមាន2មានប៉ុនស្លាកុផាត់ហើយនិងប៉ុនផ្កាប្រាក់សាមគ្គីត្រួតត្រងមន្ទីរពេទ្យកុមារអង្គរប្រចាំឆ្នាំទី3ឆ្នាំនេះអញ្ចឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍អាទិត្យទី7ទី8ខែកញ្ញាអញ្ចឹងថ្ងៃទី7ហ្នឹងថ្ងៃសៅហ្នឹងគឺយើងសូត្រមន្តផ្កាប្រាក់កណ្ដាមន្តព្រះអង្គគ្រូឆន់មាមេតាមន្តព្រះអង្គគ្រូហឺជីតៅមន្តព្រះអង្គគ្រូសិង្ហសៀបសំដែងធម៌ទេសនាក្រេប3កណ្ដាហើយដល់ព្រឹកឡើងមានសំដែងធម៌មួយអង្គម៉ោង 8:30 នាទីហើយម៉ោង 9:30 នាទីមន្តព្រះសង្ឃចូលព្រះវិហារចាប់ស្លាកចំនួន200អង្គអញ្ចឹងថ្ងៃទី8ថ្ងៃអាទិត្យហ្នឹងជាថ្ងៃចាប់ស្លាកចឹងមកដល់ម៉ោងនេះរាប់ត្រុសព្រឹកមិញនេះទៅបាន40ស្លាតទេចឹងណាអញ្ចឹងចំនួនប្រសង200អង្គយើងនៅខ្វះឡើង160ស្លាតទៀតអញ្ចឹងបើញាតិញោមចង់ធ្វើជាម្ចាស់ស្លាតអាចទៅមកបានកណ្ណាអាចទៅលេខទូរស័ព្ទ012 22 8512ហើយមកខ្សែទៀត098 22 8512ខុសតែក្បាលឯងក៏ទៅបុណ្យសាលាកភ័ទនេះបើគិតមែនតែនទៅដើម្បីសំណាក់សិស្សសុតមកគណាគុំបំណងគឺអណិតប្រសងគណាព្រះអង្គគ្រូដឹងហើយថានៅទីនេះវាចង់កាត់មាត់ញោមដាច់សញ្ញាពីទីរួមខេត្តពីទីប្រជុំជនអញ្ចឹងមិនដែលមានបុណ្យទានទេត្រូវហើយក៏យើងនិយាយកន្លងមកចេះនិយាយលេងហ្នឹងអត់ស្ូវមានបុណ្យហើយអ្នកងប់ក៏សូមមានទៀតតែអញ្ចឹងប៉ុនខ្មោចក៏មិនដែលមានសម្បីតប៉ុនខ្មោចក៏សូមមានទៀតនិយាយអញ្ចឹងមិនមែនចង់ឲ្យអ្នកស្រុកងប់ទេប៉ិនចង់និយាយលោកនិយាយលេងទាំងវត្តនេះប៉ុនទៀនវាខ្សត់ហើយវាអត់សូវសម្បីតប៉ុនខ្មោចលោកចង់និយាយអញ្ចឹងសម្បីតប៉ុនខ្មោចក៏ហើយបើមកទៅអង្គខ្លះនៅ2ឆ្នាំដែលបានតប៉ុនម្ដងអញ្ចឹងបើប៉ុនមានតែប៉ុនសពអញ្ចឹងហើយសពអញ្ចឹងបនស្លាកកផាត់នេះសំខាន់គឺអណិតប្រសងនៅពេលដែលប្រសងលោកគង់នៅត្រូវការប្រើប្រាស់បច្ច័យ4ត្រូវការជាវសកោបកត្រូវការជាវរបស់នេះរបស់នោះប្រើប្រាស់ហើយបើយើងបង្កលក្ខណៈដោយបនស្លាកកផាត់នេះយើងដឹងហើយយើងទទួលប្រសងមួយអង្គឬ2អង្គ5អង្គ10អង្គតាមទឹកចិត្តសទ្ធានិងលទ្ធភាពរបស់យើងយើងជាវរបស់របរប្រើប្រាស់សម្ភារៈអីទៅហើយនឹងទុកដាក់បច្ច័យ4ប្រាប់ថាវិការប្រើប្រាស់ជាបច្ច័យ4ទៅទៀតលោកសบายចិត្តតាណាហើយសบายចិត្តហើយមើលមិនតន់ដល់ថ្ងៃប៉ុនហ្មងអូលោកដូចលោកណាលោកដូចអទុកមុនណាដូចមើលប្រភពលោកឬតប៉ុនហ្នឹងលោកសบายបន្តិចហ៎មិនខុសពីចំណាត់ដើមទេកណាចំណាត់ដើមចុកទេសយើងក្រដែរក្រដូចទស្សវត90ទស្សវត្ស80ដែលចប់ពីសង្គ្រាមមកនៅតាមសុខសាជនបត់យើងហ៎កំរំមានបនបច្ច័យ4ណាទៀតគណាហើយបើមានមួយអ្នកនឹងតលមានលັດធិបខ្លាំង
ហើយនិយាយពីលោកវិញហើយបើលើថាគេមកមន្តបនបច្ច័យ4ញោមហ្នឹងញោមកឧទាហរណ៍ណាលោកគក់បោកគក់អស់ហើយតាំងពីថងយាមតាំងពីស្បងស្បៃត្រៃជីវរដែលមានណាលៀងដល់ស្អាតថងយាមអាលោះផងអីផងគឺត្រៀមតបនហ្នឹងហើយសម័យនោះអ្នកមានសម័យនោះគេជិះកង់គេយកកង់មកទទួលលោករហូតដល់មានរឿងនិទានលោកដែលទៅនោះលោកសូត្រមន្តផងទៅទេសនាផងហើយសម័យនោះទេសនាភាគច្រើនមើលសភៅហើយដល់ពេលបោកថងយាមមិនយកសភៅចេញសិនគក់ថងយាមណាដល់ពេលហាលថងយាមស្ងួតហើយមិនត្រូវយកដាក់វិញតែលោកផ្លេចដល់ពេលកង់គេមកទទួលលោកលោកក៏ជិះកង់ទៅសូត្រមន្តចប់ត្រូវឡើងទេសដល់ឡើងទេសលោកច្រឡំដាក់ដែរប៉ុន្តែមិនចំកូពីធោះប៉ះបញ្ជីកសាងព្រះវិហារហើយដល់ពេលឡើងក្រេលោកអ្នកម៉ូ3ចប់ធម្មតាអ្នកម៉ូចាំបាច់មើលសភៅអីមិនចឹងចេះចាំគ្រប់គ្នាដល់ពេលទាញកូពីមកចប់អ្នកម៉ូហើយទាញកូពីមកបញ្ជីរីនាមសពរស់ជនកសាងព្រះវិហារក៏ភ្ញាក់ខ្លួនឯងអូច្រឡំកូពីហើយខ្ញុំបាទជិះកង់លយោកូពីមកវិញអញ្ចឹងចង់បញ្ជាក់ថាអាការអនេះវាមានគ្រប់តែសម័យកាលទេដោយសារវាអត់អញ្ចឹងណាអញ្ចឹងដូចគ្នាដែរបនសលកផាត់ប្រសងលោកសបាយប្រតិណាឬថាបកលក្ខណៈឲ្យមានអញ្ចឹងហើយខ្វះឡើង160ស្លាកទៀតសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទដែលបានដឹងដំណឹងនេះនឹងជើញចូលរួមតាមទឹកចិត្តសទ្ធាជ្រះថ្លាផងអរគុណបងណាអរគុណ